ចាញ់ធ្លាក់ឈ្នះឡើងជាមួយនឹង Team Spirit ប៉ះជាមួយនឹង Save Your Gaming វគ្គទី1បាទចូលមកដល់ចំ Sunset ឈរហ្នឹងវិញណាវ៉ូកន្លែងនេះចម្លែកនេះ position ឈរឡើងវិញបាទ Farmy យើង leader យើងមើលតែប៉ុណ្ណឹងដែរ Farmy យើងគឺអាចលេងបានអញ្ចឹងការដែលចង់ផាច់2ផាច់ចុងក្រោយ Farmy ត្រូវបាន back ទៅ meta ដែលចំនួនខ្លាំងបានន័យថាទៅតាមអាល់ទីចាច់ព្រាមអត់សោតមកគុំប្រវល់ដបងឲ្យ3ជុំឯទៀតអត់ទេបាំងបាទមួយមានការវាយមីតដើម្បីដោជាមួយ spell ចាយ spell មួយអត់បញ្ហាមានការដោជាមួយរបស់ ស៊ីមកវិញនេះគ្នាប៉ុន្តែរមើអត់បញ្ហានេះគ្នាសាច់ជាម្នាក់ម្ដាយយ៉ាប់បាទចាយមួយដូចគ្នាមួយអូគេចោលណយអត់ទេបាទភ័យលីម៉ូតហេរ៉ូខ្លាំងវ៉ែ4ហ្នឹងគេចោលវាយមុនវ៉ែ4ទៅជាណាតែចាក់ស្គីទី1របស់ detective ជឿជាងតែដាច់ map 3ថាការបើក map បានមាន boxing បើក map ចាក់អូចាក់ត្រូវពេលទេបាទដោយសារយកមាន map ដោយសារគេរុញ roamer យើងចេញបាត់ហើយបាទអត់បញ្ហាលេងបានអមឡំ assassin ដូចគ្នាបាទចាំង color make make ដូចគ្នាតែ balance យក command basic យកអមឡំ fighter shot បាទគេលេង EXP យ៉ា balance នេះ balance ដើរតួ balance EXP បាទអូខេ kit bomba លើកនេះគឺគាត់យកមកលេង experience land សំខាន់ហ៊ានណា pick valent ទាំងដឹងយើង pick farmy ទាំងបើសិនជាគេគ្រាន់តែចង់ counter farmy ហើយយើងយកក៏បានអត់យកក៏បានគេយក Teresla ល្អជាងតែគេដឹងតែយើងដឹងតែយក farmy ហ្មងគេហ៊ានយក valent EXP មកមុនបាន copy នឹង Sora ដែរបាទចាត់អីយ៉ាងណាវិញគឺជាជំរឿសនៅក្នុងការ freestyle របស់ខយនីមួយៗតែត្រាស់យើងនៅតែមានរសជាតិជាងបន្តិចបន្តួចបាទតែនេះបើយើងនិយាយពី team fight 5ស្មើខ្ញុំគាត់ថារូបភាពយើងតំណងជាងឡើងសេះដែរទេអត់ឡើងទេប៉ុន្តែព្រះក៏បានបើនេះខ្ញុំមិនដែរ Farmy អត់មាន Blade 4ទេ First Blood ចូលទៅកាន់ជាមួយនឹង one shot បាទឡើងសេះនេះមិនអាចយក clear បានវិញឬក៏យ៉ាងណាមានការ copy មកនឹង Sora យកគេអស់ចូលទេយកគេអស់អូ fail អាយ៉ាឆ្លៃនឹងតែម្ដងជាមួយនឹង Kid Bomba 1ទៅ3វ៉ាវ1ទៅ3ពី Kid Bomba រៀងលុយដែររបស់គេប៉ុន្តែជាមួយនឹងការសងមកវិញចុចជីវិត2អាយ៉ា copy skill វាយវិញជាមួយនឹង Badu សមដៃបាត់បោជាមួយនឹង Badu OP ចេញទៅខាង map នៅតែបាត់បង់ពី Sunset Lover 3អីលេងបានមួយសិនយើងការ start កន្លែងមិញអត់ល្អយើងតាមពិតពេលដែលលីម៉ូតដកហ្នឹងគឺយើងត្រូវឈប់ហើយកន្លែងហ្នឹងយើងត្រូវការ reset ដើម្បីមក control ជាមួយនឹងថត្រឡប់មកវិញតែមិញយើងអស់ទាំង ultimate យើងអស់ទាំង spell យើងចាយទាំងជីវិតខ្លួនឯងដល់តែ3នាក់បាទជាការ start ដែលមិនសូវជាល្អទេសម្រាប់យើងបាទនិយាយទៅថមនេះយើងនៅតែមានឱកាសในការគ្រប់គ្រងត្រឡប់មកវិញចឹងមិនជាបញ្ហាសម្រាប់យើងទេតែពិតបើសិនជា midland ប្រឡែងឲ្យ sing លេងបែបជា control objective វិញល្អclear 2 land ជាថា clear 2 land វិញល្អចំសិងមានអារម្មណ៍ថាគាត់មក rotate mid ភ្លាម clear 2 land បាទ clear 2 land ព្រោះថា Farmy ត្រូវការ item តិចតួចទេនៅក្នុង early តែបើសិនជា Granger មាន early គឺចំណេញបាទគេប៉ះបន្តគេឲ្យយើងនិយាយ up ហើយដល់សារគុំអែមណៃតតក្រោយខំបើសិនតតក្រោយលើយើងត្រូវបាក់កលិបរបស់ CC ម៉ាន់ទីទៀតបាទយកបៃតងទៀតបាទមកថតមកបៃតងមកថតទី1នេះលីត 2k និង 3k ព្រោះណាមិញយើង start ជាង5កន្លែងក្រុមនេះយើងខាតបាទយើងលងហើយបាទតែយើងអត់តនោះទេទី1ឈូក៏អត់តមាន level 4 boxy ក៏អត់មាន flicker បាទមួយសិនមិនតអាចអស់ឱកាសទេព្រោះខាងនៅមុខទៅតែ 2k តែបាទ knock up បានតែក៏អត់មានការតដូចគ្នាខ្ជិបពី Badu អស់ចូលជីវិត2នេះខ្ញុំណាជាមួយនឹងការ copy Sora នោះទេពីវត្តមានរបស់ Kid Bomba មានការ knock up វាយទៅ detective បាត់បង detective មួយទៀតដូចនេះធ្វើការចាយ flick ដល់ថយចូលទៀតលឿនយកតែម្ដងបាទ boxy ដល់ថយតន់បាទនេះ wow កន្លែងមិញsing កុំឲ្យ file កន្លែងខំយើងសោតតែលើ sing មួយព្រោះដោយសារយ៉ាងណាក៏ដោយគោលការណ៍ double fighter នៅតែគេថា damage ទៅកាន់ចុងម៉ោងគឺបន្ទុកចុងម៉ោងគឺអ្នកមាន golden គួរតែច្រើនជាងអញ្ចឹងណាអញ្ចឹងបើសិនជា sing fail ទៀតអាហ្នឹងយើងបាក់ខំគេសម្រាប់ចិត្តស្កត់ចាំង color យើងណាមួយមិនមែនជាការគេសម្រាប់ចិត្តទេយើង fail early បាទយើង fail ខ្លាំងដែរបាទយើង fail early ទៅខាត់ទុកហ្នឹងនឹងគេយកហើយបាទជាប្រភេទណាមួយប្រភេទកលីអាចបើក map បានជាមួយ Lunok golden ចូលនឹង golden គេលេខ300 goal roamer 800ចាំងក៏គេលេខ600ចាំងកន្លង 1k តែសារយើងដាច់2ដងហើយគេយកទៅថមទៀតគឺជារឿងធម្មតាហើយកន្លែងនេះតើបានអាចប៉ះ clear ហើយរត់ទៅ mid បានតែប៉ុន្តែខ្ញុំអារម្មណ៍មួយតារាយើងវាមិនមែនជាតារាមកមុខគេតារានេះគឺបង្គំឲ្យដេញវាយគេ5មកជាមួយនឹងវត្ត2 Farmy ឥឡូវយើងសង្ឃឹមថាតោះនេះយើងធ្វើបានល្អបើតោះនេះយើងធ្វើបានល្អរូបភាពខ្ញុំនិយាយមិញហ្នឹងវានឹងកើតឡើងតែបើធ្វើបានល្អទេតារាហ្នឹងទុកប៉ុណ្ណាប៉ុណ្ណឹងណាយើងមិនអាចពឹង Granger មួយឲ្យយកធ្វើគ្រប់យ៉ាងបានទេនៅក្នុងវគ្គនេះបាទអញ្ចឹងជួបកោសំណាងល្អមានការចូលទៅចោល knock up បោកវាយបានមុនបាត់បង់ boxy ខ្ជិបជួយគ្នាមិនទាន់វត្ត2ក៏បានចេញនេះក្នុងណាសេះឡានកំឡាំងឡើងសេះ
វាយឬក៏មិនវាយអត់មានការវាយទេពីតែជើងបានត្រឹមតែឈរមើលបន្លែបានលុះដាច់ម្នាក់ឯងយកតែម្ដងជីពីទៅថោះ ជាការ start កន្លែងហ្នឹងក៏អត់ទៅល្អដែរនៃការយើង start កន្លែងហ្នឹងព្រោះគេ check map គេឈរនឹងមុនហើយយើងចូលគេនឹងអោសយើងចូលហើយអញ្ចឹងពិបាកលេង អ្វីដែលកកានិយាយមកគិតបំបាគាត់មកធួនយើងទៀតគាត់ធ្វើយើងអស់ចំហឲ្យគាត់គាត់ឌឺយើងដើម្បីយើងគឺគាត់ដើម្បីយើងគឺគាត់លេងបានល្អ ហ្នឹងហើយតោះយើងតាំងចិត្តតែស្ងប់លេងមួយ team 3 ហ្នឹង បាទដើរទៅ recall ទៀតណាក៏យកទៅថោគិតបំបាដើរទៅ recall ដល់ស្មៅបៃតង ហើយក៏មិនលេងខ្លាច team ហ្នឹងដែរញាស់ team ហ្នឹងឲ្យអស់ពីសមត្ថភាព បាទ គឺ ញ៉ាំវិញហើយ ទៅញាស់រហូតមក បាទក៏ពី style បឿន X7 លើបឿន X7 ការឲ្យ Messi សិតដូរ emoji ញាស់គ្រប់ team បាទ team ណាចាញ់ emoji អីចុច emoji ហ្នឹង បាទ 5k លេខ6-0 បាក់លេងវគ្គនេះបាក់លេង បាទមានភ្លេចតទៅផងមកភ្លេចតអូយទេបោកបានមុនមកព្រួយមកដៃខ្ជិបជាប់5ពីគិតបំបារត់ស្ទើរតែរួចសត3នាក់តែបន្តជាមួយបានដូខ្ជិបជាប់ពោជាមួយនឹងសាវ៉ូបតទីទីទីបតជាមួយនឹងមីឡែន last man standing 5 out នៅទីទី6 បាទអត់អីតែបើខៀលលេងបានតែប៉ុណ្្នឹងលេងបានបាទអត់អីទេបាទត្រឹមវគ្គទី1ទេយើងត្រូវតែសមត្ថភាពគេដែរថាគេមានអីថ្មីយើងមិនលេងអត់តែបើថាមក balance មួយនេះគឺយើងធ្វើឲ្យយើងពិបាកលេងគួរសមដែរបាទយើងអាចនឹងដឹងដែរថា mid lane មិញបើយើង pick balance អាចនឹងចំណេញជាងនៃការ last pick ជាមួយនឹង Faramis ព្រោះដោយសារតែបើខ្ញុំគាត់គិតមួយថាបើសិនជាយើង pick balance គេ pick carry មកលេងយើងអាចនឹងពិបាកអញ្ចឹងកាលីគេអាចបោកបានដល់12នាក់ទាំង Lunop ក៏ដូចជា carry តែឆែតការ pick Liamot នេះចេញមកតែគាត់ថាត្រាស់មួយនេះគឺមិនជាត្រាស់តែពិបាកអីនោះទេសម្រាប់យើងលេងតែគាត់ថាវាជាកំហុសតិចតួចនៃការយើង start នៅក្នុង early បាទដើមវគ្គទៅធ្វើឲ្យយើងពិបាកលេងនៅពាក់កណ្ដាលវគ្គ 8k លីត្របាទ6នាទីដំបូងបាទមានការនាំមុខច្រើនសន្ធឹកយកតែម្ដងបាទឥឡូវយើងដើរជុំគ្នាហើយមានអារម្មណ៍ថា Faramis គឺឥឡូវ ultimate របស់វាអូ happy birthday បាទបាក់ស៊ីអើយក្លៀបោកទៀតហើយបាទវគ្គនេះគឺគេ snowball នេះក្នុងណាបាទដូចឲ្យដឹងជាមួយការឆែកបានដឹង map ដូចគ្នាដឹងតែសារតែគាត់ចូលស្មៅកន្លែងមិញ delay ភ្នែកបាទដោយសារតែមានអ្នកឈរមិញចង់ស្មៅវិញឈរចង់ស្មៅខាងនេះពេកចឹងទៅយើងដឹងតាមពិតតែចូលស្មៅ delay ភ្នែកហ្នឹងវាជាជំហានទី2ជំហានទី1បើសិនជាដឹងយើងដើរទៅស្មៅនឹងបាត់ហើយឬយើងដើរទៅលើបាត់ហើយបាទឡនិយាយទៅយើងដឹង movement គេទាំងអស់មិញបើសិនជាគេអត់ឈរអាចង់ស្មៅហ្នឹងអត់ delay ភ្នែកបាទចឹងទៅផល3ធ្លាក់ទៅលើគេ 9k លីត្រយកតែម្ដងចាំងកន្លងគេយកដែរបាទការយកLiamot នេះគឺជាជំរើសល្អឯនៃការទុកមក do damage និង damage backline វាយទៅគេណាអាចហៅសេះវាយ backline ឲ្យ hero អបតបាយរត់បានតែដល់ពេលយើង fail early ទៅលុយគេច្រើនពេលហៅសេះគឺគេវាយយើងវិញបាទតែយើងឃើញថាបង្គំត្រាស់ដូចអត់សូវល្អតែមែនទេបាទត្រាស់នេះគឺនៅលេងបានទេគាត់ថាការដែលយើងខុសតិចតួចនៅលើ early ទៅវាធ្វើឲ្យការនាំមុខ goal experience ទៅលើខាងយើងច្រើនចឹងធ្វើយើងពិបាកលេងយើងពិបាក form យើងអាចលេង aggressive ដូចដែលយើងចង់ធ្វើនៅគម្រោងយើងរៀបទុកទេអញ្ចឹងត្រូវលេងមួយសិនបាទឥឡូវយើងបរាជ័យទាំង4 lane ណាលើកដាលក្រមនឹងចាំងកគេទាំងអស់បាទ 10k ក្នុងនាទីទី8 impossible បាទដល់មួយគេទៅ0បោកស៊ីជីវិត2ក្បានចាញ់ជួយបងស៊ីគៀបជាប់បាទដូជាប់នៅទី1នេះជាមួយនឹងស៊ីម៉ាញ់ពីក្រៅនេះកំណាជាមួយនឹងការអាប់តអត់ពីបងស៊ីទីម៉ែប្រកបគ្រាន់មានជាមួយនឹងស្បាត់ដល់ទៅយកបានមួយ kill ពីស៊ីងបងដែរទៅកាន់ Kid Bomba បាទនេះអ្វីដែលខ្ញុំចង់ឃើញអារូបភាពអញ្ចឹង team fight តែគេអានេះអាចនិយាយបានថាគេរៀងគ្រប់យើងច្រើនពេកតែបើសិនជាយើងលេង combo ហ្នឹង level 4ត្រឹមថតទី1ឬថតទី2យើងលេងបានប៉ុណ្ណឹងខ្ញុំគិតថារូបភាពហ្នឹងគឺជារបស់យើងបាទបាទ comeback ហើយស៊ីងតនប៉ែបាទនិយាយទៅដូចនិយាយហ្នឹងអ្វីដែលយើងខុសយើងមិនអាចទៅអនុវត្តវានឹងកែប្រែវាបានទេដោយសារវាទៅជាអតីតកាលបាត់ហើយអញ្ចឹងបច្ចុប្បន្នកាលយើងត្រូវ set up គម្រោងការថ្មីដើម្បីនាពេលអនាគតយើងត្រូវធ្វើអីតទៅមុខទៀតដើម្បីកែប្រែអនាគតនឹងជោគវាសនាក្នុងវគ្គទី1នេះព្រោះដូចយើងឃើញការលេងមកគាត់គឺគាត់លេង safe ហើយគឺយើងថាខ្លាចគេមិនព្រោះដោយសារគេលិចយើងខ្លាំងអញ្ចឹងអ្វីយើងចាំគឺចាំឲ្យគេ over មកយើងវិញបើគេហ៊ានទៅ over ដូចយើងឃើញឈុតមិញអាហ្នឹងមកឈុតមួយឃើញប៉ុណ្ណឹងមិញបើមកឈុតមិញទៅ3នាក់គឺគេចាប់ដើមមានសម្ពាធវិញយកមកហ្នឹងបាទហើយណាមួយដល់គេតែចាំថានៅក្នុង lot ទី1ក្រោម12នាទីយើងមានជាមួយនឹង shield turret បាទអញ្ចឹងយើងអាចនៅ clear បានជាមួយនឹង lot ទី1ជាពិសេសបើសិនជាក្នុងករណីការ push lot ទី1ហ្នឹងគេ greedy គេចង់ control ចង់បុកមួយ lot ហ្នឹងទៅក៏ជាការ fail របស់គេដូចគ្នាប៉ុណ្ណឹង You play with carry Realme 15 Pro dominate from lot lane ដើម្បី lot ដាច់តែ lot មកហើយបាទ lot ខោនឹងខាងក្រោមអត់អីទេ
និយាយទៅ hero យើងលីអាម៉តឡេតក៏នៅតែមានតែមេដែរបើក្នុងករណីដែលយើងតាមទីគោលតនឬក៏យើងអាចទាញវគ្គនេះវាចូលទៅដល់ចុងម៉ោងនៃការលេងចូលដល់ឈានដល់16ឬក៏ចូលដល់ lot ទី3អីយើងនៅមានឱកាសលេងទីមេគេមកកន្លែងចោលតែមាន stack sky finisher គឺយើងមិនចៃខ្វល់នោះទេហើយសូរ៉ានៅទៅវិញបានកន្លែងនេះគិតមកម៉ាឯនឹង 3D ចូលមកទៀតហើយបាទតែ40វិនាទីមុននឹងនេះចេញប្រហែលជាយូរដែរបាទយូរដែរហ្មងគាត់មាន flicker ព្រោះ flicker គាត់នៅសល់40វិទៀតបាទអញ្ចឹងហើយគាត់ចាំ push ជាមួយនឹង minion មក wave ទៀតបាទបង social ទាំងអស់សង្ឃឹមថាយើងអាចទប់បានប្រទាយនៅស្វាខ្ញុំបាទបំមិតកលេងនេះគ្នាសាវ៉ូតអាចចូលបាននេះគ្នាបាំង shield ទៅ spare flick នៅដដែលបាទខាងលើអត់មាន shield អញ្ចឹងកន្លែងនេះគេអាចនឹង set up ឲ្យយើងបែក7ពេកមួយមានការបើកបណ្ឌិតខ្ជិបជាប់3រ៉ូដូរមួយបតែជីវិត2ក៏បានចាញ់បាទដូនៅត្រង់ជាមួយនឹងការខ្ជិបចាញ់ដូចគ្នាបាទអីកុំឲ្យដាច់ទីស្រីហ្នឹងហើយយើងការពារយើងត្រូវចាក់ទី1ណាមួយបដូគាត់ដឹងមិញគាត់ចាយ spell បាទអូពីក៏គាត់ប្រើតែ ultimate តែបន្តដើម្បីជួយរំដោះវគ្គមុននេះដូចនិយាយ 11k goal បើយើង 26k 38បើយើងឡើងដល់ 30k goal ដែរអាហ្នឹងយើងនឹងមានទឹកមាត់លេបទេយើងនឹងមាន damage តាមតនយេបាទក៏ពីបន្តិចវិញដល់ hit បំបានដូររបស់លេងបានហើយចឹងយើងជាមួយដល់គ្នាតែគេ all in ជាមួយនឹង goal super minion មួយ wave ចុងក្រោយនេះឬក៏យ៉ាងណាជាមួយនឹងការបាញ់ phishing ជីវិត2ក៏បានចេញឡើងសេះតែអាចវាយបានដូចគ្នា respect ខ្ជិបចូលជាមួយនឹង Vado តែអូអត់មកទេខ្លួនឯងជួយរំសឹកដៃបាទជាមួយនឹងការចូលទាញក៏ដាក់ជាមួយនឹង Titan ដូចគ្នាបាត់បង់ទៅលើ Vado បន្តទៀតទាត់មកជើងចូលបំទៅលើ Sun Silver shutdown បាន4 kill មកដែរយោ boxy បាទមកឈុតមិញបាទលិចទៅទាត់បាទកប់សេរីដែរម្ដង16វិនាទីមុននឹងយើងកាត់មកវិញពីសមាជិកគ្នាយើងអូពីអាច spam skill បាននៃការជះរបស់គាត់បាទឃើញមិនចូលអូពីយ៉ាងណាជាមួយនឹង Sabo នៅតែ soft free ដែរបាច់វិត2ជួយគ្នាចាប់មួយឆៅមួយអស់វិត2ចេញមកវិញមាន spare ទេមិនមានទេពីអូពីម្នាក់ម្នាក់ជើងបាត់បង់អូពីបាទមាន passive កាត់មកវិញតនៃការកាត់អត់រយៈពេលនៃការកាត់អស់ flick បាទអញ្ចឹងអស់មក flick ដូចគ្នាបាទដាច់តែមកផ្លូវទេយើងវ៉ាវហើយបើយើងមើលឃើញការនាំមក 12k goal មួយ lot ដែលយើងតបបានប៉ុណ្ណេះមិនមែនជារឿងដែលគ្រប់គ្នាអាចនឹងធ្វើបាននោះទេបើយើងមើលទៅណា Golden ដាច់ 2k យ៉ាបាទអីស៊ីងគាត់តែប៉ុណ្្នឹងមាន damage ទេគូសំ Sky Fisher ប្រហែល10 stake ឯងចង់កលិតដាច់ 5000 លុយម៉ែចង់កលិតដាច់ 5000 លុយចុះបើគេកាងអស់ហើយណាបាទវាអត់មានបើណាយកអត់មានបើកាងទៅកាងអស់អូពីក៏ចាប់ដើមយ៉ាមាន damage គូសំក្នុងការជះរបស់គាត់ដែរលុយ Von Lightning យកទៀតជានេះ Swan ឯងដូចសភៅមិនសភៅទេសភៅអត់ពាក់អញ្ចឹងជានេះយ៉ាបាទបាទអញ្ចឹង free lot ទី2ទៅគេទៀតបាទអត់ពីទាំងស្រុងនៅតែបន្ត lead 12k goal តតែនិយាយទៅ Sora ហ្នឹងប្រមាក់មួយដោយសារតែនៅពេលដែលយើងត្រូវចាំថានៅពេលដែលយើងគួចគេដកបានគួចពេលយើង immune ពេលដកបានគឺ combo នឹងលេងចាញ់អញ្ចឹងគឺប្រមាក់អញ្ចឹងតតែយើងចាំមួយសាទៀតអញ្ចឹងចាំមួយសាទៀតនៅពេលហ្នឹងគេតាប់យើងដូចស្អីហ្នឹងអាចនឹងពិបាកសម្រាប់វត្តឌូដែរក្នុងការលេងអានេះចាំមើល Savo គាត់នឹងសម្រេចចិត្តនឹងការ copy អីអត់ជាស្អី Kid Bomba គាត់នឹងចង់ copy ជាមួយនឹង ultimate របស់ OP ឬក៏ copy ជាមួយនឹងវត្តឌូបាទវគ្គទី1ទេអ្នកគ្នាធ្វើចិត្តឲ្យរឹងមាំឡើងបាទបន្តលើកទឹកចិត្តបាទទោះជាការលំមុខ 13k ក៏គេបុកមិញក៏ពិបាកមួយយើងដែរឥឡូវចាំមើល lot ទី2មកនេះបាទបុកកចូលអ្នកដែលភ័យមិនមែនជាយើងនោះទេបាទអ្នកដែលភ័យគឺជា team spirit នោះទេបាទសល់ដល់ទីធំមួយក៏អស់ចិត្តផងដែរជាមួយនឹងការបោកបងស៊ីទៅមុនបន្តទៀតដូចគ្នាមកទូមកទឹកគ្រប់យ៉ាងបងស៊ីគិតទៅរងតតភ្លេចតែមានតែខ្ជិបល្អយកទៅមែនដែរពី Kid Bomba ជាប់នៅក្រោយដល់9នាក់ដូចគ្នាមិនអាចតដៃបានទេជាមួយនឹង Sun Silver បង្ហាញលុយរៀងតិចទីទឹកជាមួយនឹង Decisive ក៏បានត្រឹមតែរត់ដូចគ្នាមកបងដែលចេញមកពី Sing ដូចជាគ្មានដើម្បីគ្រប់គ្រាន់ទេសទាំងលោសទាំងទេសទាំងមានបាសបែឡងវាយទប់ដល់ទៀតតែម្ដងទៅលើវត្តមានរបស់សមាជិក CFU ជ័យជំនះវគ្គទី1ក៏បានទៅលើ Team Spirit បាទយើងធ្វើអ្វីដែលយើងគួរធ្វើហើយមិនអីទេណាមួយយើងត្រូវតែរៀនពីកំហុសខ្លួនឯងដូចគ្នានៅ early បាទបាញ់មិញក៏យើង fail early តិចតួចដែរបាទមិនទាន់អស់ភារកិច្ចនោះទេហើយការពួត